សិតតែ2026ទាំងអស់ ជូតខ្លាំងមែនតែនហ្មងណាអ្នកនរគ្នានេះ មិនតែម៉ូតូប៉ុណ្្នឹងឯងអ្នកទាំងអស់គ្នានៅមានទូរស័ព្ទដៃនៅមានជានមាសនៅមានលុយនៅមានទឹកប្រាក់ជាច្រើនទៀតអស់តោះហើយថ្ងៃនេះគឺជាថ្ងៃពិសេសដែលបងប្អូនទាំងអស់គ្នារងចាំតែតែតែនអូយអ្នកទាំងអស់គ្នាអានេះទំតមកបានប៉ុណ្្នឹងឯណាខ្ញុំនៅសល់អាវ៉ែវ5 6គ្រឿងទៀតហើយអានេះសិតតែ2026ទាំងអស់អត់មានទិញថាអូ2021ឬក៏សេរីទៀបទៀប2023ទេអត់ទេគឺខ្ញុំទិញ2026ទាំងអស់ហើយឥឡូវពណ៌នេះឥឡូវសួរបងប្អូនតាមត្រង់បងប្អូនស្រឡាញ់ពណ៌មួយណាដែរមើល comment នៅខាងក្រោមម្នាក់មួយមើលហើយសម្រាប់លក្ខខណ្ឌតកៈអ្នកដែលបានណាគឺអត់ប្របាក់អីអ្នកទាំងអស់គ្នាឲ្យតែអ្នកទាំងអស់គ្នា like គ្រប់វីដេអូខ្ញុំទាំងអស់កុំរំលងណាគឺតាមដានទាំងអស់ដាក់ favorite page ហើយមិនមែនតែ page ទេណាខ្ញុំបញ្ជាក់ទាំង account Facebook ទាំង TikTok ទាំងអស់ហ្មងហើយអ្នកទាំងអស់គ្នាឲ្យតែអ្នកបកកែដូចថាគាត់ប្រើផលិតផលខ្ញុំពិតហើយមួយទៀតចេះផុស TikTok ចេះលេង TikTok លេងអីចេះសូពីផលិតផលអ្នកទាំងអស់គ្នាកុំបារម្ភដឹងតបានហ្មងទោះបីជាគ្នាច្រើនមិនក៏ដោយខ្ញុំនឹងព្យាយាម select ឲ្យបានច្រើនពីព្រោះមិនមែនតែម៉ូតូប៉ុណ្្នឹងឯងអ្នកទាំងអស់គ្នានៅមានទូរស័ព្ទដៃនៅមានជានមាសនៅមានលុយជាច្រើនទៀតខ្ញុំអត់ស្ដាយនឹងចំណាយជូនបងប្អូនទាំងអស់គ្នាទេឲ្យតែជាអតិថិជនប្រើពិតហើយ potential ជាងគេដឹងណាគេគឺជាអតិថិជនដែលប្រើហើយបន្ទាប់មកគឺ fan ដែលប្រកែតាម like comment share like comment share នេះអ្នកទាំងអស់គ្នាខ្ញុំឲ្យមើលជាក់ស្ដែងណាម៉ូតូសិតតែមានកាតគ្រីទាំងអស់អត់មានម៉ូតូអត់ពុនអត់អីតម្លៃធូរធូរថ្លៃអត់ទេណាគឺមានកាតគ្រីទាំងអស់គ្រប់មុខទាំងអស់តែម្ដងមកបងមកតតម្លាក់ម៉ូតូបងឥឡូវយើងចាប់ផ្ដើមតម្លាក់ម៉ូតូចង់ហើយអ្នកទាំងអស់គ្នាអូយមិនដឹងថាសំណាងបានលឿនណាគេខ្លាំងខ្ញុំគ្រាន់តែឃើញម៉ូតូភ្លាមនិយាយពីថាខ្ញុំឡើងរំភើបហ្មងឃើញខ្ជុះខ្ជុះពេកមានទាំងអាសង់មានទាំង Scoopy ហើយបើ Scoopy នេះជុះខ្ជុះខ្លាំងមែនតើអូអត់ស្ទះហើយហើយសំខាន់គឺថាមិនមែនមានតែ Scoopy ឬក៏អាសង់អីទេខ្ញុំថែមទាំងមានណាវ៉ែវទៀតព្រោះដោយសារអ្នកខ្លះគាត់ខ្ញុំឃើញក្នុង comment ណាអ្នកខ្លះគាត់អត់មានចង់បានអីបងប្អូននិយាយតាមត្រង់គាត់ចង់បានតែផលិតផលអ្នកខ្លះគាត់ចង់បានម៉ូតូធម្មធម្មតាវ៉ែវឬក៏គាត់ជិះតាមដូចថាឲ្យធន់នៅតាមស្រុកស្រែចំការក៏ភូមិគាត់ណាអញ្ចឹងមិនថាខ្ញុំទិញតាមតម្រូវការអតិថិជនទាំងអស់ហើយអ្នកខ្លះទៅគាត់ស្រឡាញ់ Scoopy អ្នកខ្លះ Scoopy សូមខ្ញុំយកខ្ជុះខ្ជុះខ្លាំងមែនតើហើយមកលើតែមើលទាំងអស់គ្នាមកពីដឹងថាណាគេជាម្ចាស់ម៉ូតូដ៏ខ្ជុះខ្ជុះនេះជាម្ចាស់មួយនេះ ជូតខ្លាំងមែនតែនហ្មងណាអ្នកនរគ្នានេះខ្ញុំគ្រាន់ឃើញមិញគ្រាន់ឃើញមកដល់ម៉ែអើយមើលមានពណ៌ស្វាយមានពណ៌កាឈូកនេះអ្នកខ្ជុះខ្ជុះណាស្រីស្រីស្អាតស្អាតណា ខ្ញុំបញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាជាពិសេសអ្នកដែលប្រើផលិតផលខ្ញុំគ្រប់មុខទាំងអស់ឲ្យតែអ្នកប្រើផលិតផលគ្រប់មុខគឺមានឱកាសច្រើនខ្លាំងជាងគេប្រើទាំងលេ scrub ប្រើទាំងលេក្លៀកមានទាំងសាប៊ូកក់សក់មានទាំង cushion មានទាំង sunscreen ឥឡូវខ្ញុំសួរតាមត្រង់បងប្អូនតម្លាក់ទាំងអស់គ្នាមកថាតើរាល់ថ្ងៃបងប្អូនប្រើផលិតផលអីខ្លះបើប្រើគ្រប់មុខទៀតអស់ស្ទះបដ ாய் ដឹងតែមានឱកាសខ្លាំងជាងគេហើយព្រោះដោយសារតែថ្ងៃនេះគឺខ្ញុំចង់ចែកខ្លាំងជាងគេគឺសម្រាប់អតិថិជនប្រើប្រាស់ផ្ទាល់មួយទៀតគឺ top fan ខ្ញុំឲ្យទាំងអស់ឲ្យស្មើភាពគ្នាអត់មានថាអូឲ្យតែអតិថិជនប្រើឲ្យសូម្បីតែ top fan ក៏ខ្ញុំឲ្យដែរឲ្យតែប្រកែតាម like comment share like comment share ហើយខ្ញុំបញ្ជាក់បើ share share តែម្ដងបានក្នុងមួយវីដេអូខ្ញុំផុសវីដេអូក្រោយ share ម្ដងវីដេអូក្រោយ share ម្ដងមិនបាច់ share ក្នុងមួយវីដេអូច្រើនដងមិនបាច់ទេតែម្ដងម្ដងបានហើយអញ្ចឹងសម្រាប់អ្នកដែលប្រើផលិតផលទាំងអស់គ្រប់មុខរងចាំទទួលកាដូទាំងអស់គ្នាទោះបីជាអ្នកទាំងអស់គ្នាមិនបានឈ្នះដល់ម៉ូតូក៏នៅតែមានរង្វាន់ផ្សេងផ្សេងច្រើនទៀតដែរមានទាំងមាសមានទាំងលុយមានទាំងទូរស័ព្ទដៃតិចទៀតស្អែកស្អែកហ្នឹងគឺខ្ញុំចូល17 Pro Max មកហើយហើយនឹងនៅមានជានមានជាតិអីបន្តទៀតហើយបើនិយាយពីលេវិញណាអ្នកទាំងអស់គ្នាអ្នកណាក៏លន់ដែរគឺប្រើសខ្លាំងមែនតើមើលតែសត្វលេទុនដូចចំហួយចង់ឲ្យលាបចូលលាបចូលហ្មងអ្នកទាំងអស់គ្នាដាក់មួយសេរ៉ូមពេលដែលលាបមួយសេរ៉ូមហើយលាបមួយលេគឺសលឿនខ្លាំងមែនតើជាពិសេស scrub មួយផ្លៃទឹកឃ្មុំព្រៃនេះតិចទៀត scrub កាហ្វេគឺខ្ញុំកែ update គឺខ្ញុំ update ធ្វើឲ្យស្បែករឹតតែសលឿនខ្លាំងជំរុះកោសិកាអាហ្នឹងគឺជាផលិតផលដែលគោលខ្លាំងជាងគេសប្ថ្ងៃហ្នឹងគឺព្រោះដោយសារតែវាលក់ដាច់ខ្លាំងមែនតើហើយបើសាប៊ូកក់សក់មិនបាច់promote ក៏នៅលក់ដាច់ខ្លាំងដែរព្រោះដោយសារសាប៊ូកក់សក់ភ្ញៀវប្រើឲ្យអ្នកណាក៏លន់មាត់ដែរបាញ់មួយ spray ហើយលាបមួយប្រេងសក់ស្អាតដូចគេគៀបអញ្ចឹងអ្នកទាំងអស់នេះដោយមិនបាច់គៀបមិនបាច់អ៊ុតទេប្រើទៅហើយសក់យើងរបៀបថាត្រង់រលាស់រលោងហើយក្រាស់ល្អខ្លាំងមែនតើហើយបុកមួយ spa ទៀតសក់មិនបាច់និយាយឆ្ងាញ់ខ្លាំងមែនតើផលិតផលច្រើនពេកពេលខ្លះខ្ញុំ promote ចង់វល់ហើយតែប៉ុន្តែដោយសារតែភ្ញៀវគាត់គ្រប់គ្រងខ្លាំងហើយបើលេក្លៀកវិញខ្ញុំធានាហ្មងថាលាបទៅបាត់កទួលដុំពកបាត់បញ្ហាខ្មៅក្លៀកហើយជាពិសេសក្លៀកយើងគឺម៉ត់សរលោងខ្លាំងមែនតើហើយឡើងក៏អូបឈ្ងុយហើយអ្នកបើអ្នកក្លិនណាស្អុយឆ្អែតក្លៀកវិញបាត់ប្រកែខ្លាំងមែនតើហ្មងអ្នកទាំងអស់គ្នាប្រើផលិតផល Philly គ្រប់មុខរងចាំទទួលរង្វាន់ទាំងអស់គ្នាខ្ញុំនឹង select អ្នកដែលស័ក្តិសមបំផុតគឺខ្ញុំនឹងយកមកហើយមនុស្សខ្ញុំទៅថាឈ្នះឈ្នះអត់មានថាអូឲ្យដូចថាស៊ីសណូកឬក៏ឲ្យអ្នកណាផ្សេងអត់ទេណាគឺខ្ញុំឲ្យអ្នកដែលប្រើប្រាស់ពិតប្រាកដ fan ពិតប្រាកដអញ្ចឹងរងចាំទទួលកាដូទាំងអស់គ្នាbye bye.